និយាយរឿងតាក់ទងអំពីមាសនៅពេលដែលគេនិយាយថាប្រទេសដែលកំពុងតែទិញមាសគឺពួកប្រិចដែលកំពុងតែព្យាយាមកសាងនៅរូបិយប័ណ្ណថ្មីហើយប្រទេសដែលកំពុងតែលក់មាសចេញគឺលោកខាងលិចនេះជារឿងព័ត៌មានដែលកំពុងតែជជែកគ្នាហើយតែគេពួកលោកខាងលិចគេលក់មាសបែបណាហើយគេលក់យ៉ាងម៉េចបើគេហើយធនធានគេណាដែលគេលក់មាសជាចំណងដែរណានេះគឺជាព័ត៌មានខ្លីសម្រាប់បងប្អូនទេហើយ ប្រទេសប្រិកមួយណាជាអ្នកដែលទិញមាសជារឿងដែលយើងយកមកជជែកគ្នានៅក្នុងថ្ងៃនេះបងប្អូនវៃដែលបងប្អូនឃើញនេះគឺជាតារាងមាសសម្រាប់ថ្ងៃទី 6 ខែដប់ឆ្នាំពី2021យើងនៅថានៅក្នុងពេលបច្ចុប្បន្នមានការកើនឡើងថ្លៃហើយប្រទេសដែលកំពុងតែយកចិត្តទុកដាក់ក្នុងការប្រមូលទិញមាសហ្នឹងកាលពីមុនច្រើនតែប៉ុន្តែឥឡូវនេះយើងឃើញមានឥណ្ឌាក៏ទិញមាសច្រើនដែរហើយមានប្រេស៊ីលមានសាន់អាហ្វ្រិកាជាប្រទេសដែលកំពុងតែព្យាយាមយកមាសយកមកទុកក្នុងការចូលរួមនៅក្នុងសម្ព័ន្ធប្រិកដើម្បីទាមទារឬក៏បង្កើតនៅរូបិយប័ណ្ណថ្មីក្នុងការចាយវាយ ឬក៏ទទួលបានផលប្រយោជន៍ផ្សេងៗដែលប្រិកក៏នឹងផ្ដល់លូនសម្រាប់ផ្សេងៗទន្ទឹមនឹងនោះយើងក៏ឃើញនៅខាង Western ពួក Western ពួកខាងលោកខាងលិចហ្នឹងក៏មានការលក់មាសដែរគេលក់មាសយកចំណេញហើយអ្នកដែលលក់មាសហ្នឹងមានបីក្រុមទីមួយធនាគារពាណិជ្ជឯកជនរបស់ពួក Western ទីពីរ Central Bank មានធនាគារកណ្ដាលរបស់ពួកលោកខាងលិចហ្នឹងហើយទី3គឺការជួញដូរមាសតាមប្រព័ន្ធ EFT ឬក៏ Forex Exchange Trading ឯកជនទនីគារឯកជនដែលគេលក់មាសហ្នឹងគឺមាន JP Morgan មាន Goldman Sachs មាន HSBC HSBC មាន Citibank និង Barclays ហ្នឹងគឺជាធនាគារដែលគាត់បានលក់មាសមិនមែនតែលក់មាសសុទ្ធទេគឺមានគោលយោបាយក្នុងការលក់មាសហើយក៏ទិញមាសដែរមានថាដូចយើងដូចការជួញដូរនៅលើ EFT ឬក៏ប្រព័ន្ធ Exchange Forex Trading នេះគ្នាគឺមានការលក់មាសនៅពេលដែលមាសបានឡើងថ្លៃ ផ្អែកទៅលើគោលយោបាយរបស់ធនាគារកណ្ដាលហ្នឹងហើយក៏មានការទិញចូលមានដែរប៉ុន្តែបើធនាគារកណ្ដាលហ្នឹងក៏មានការលក់មានដែរជាពិសេសគឺធនាគារកណ្ដាលនៅតំបន់អឺរ៉ុបរួមទាំងធនាគារកណ្ដាលនៅចក្រភពអង់គ្លេសគេយកមាសពីណាយកទៅដោះស្រាយអង់គ្លេសគឺមានវិបត្តិសេដ្ឋកិច្ចអញ្ចឹងនៅពេលដែលពុកកំពុងមានវិបត្តិសេដ្ឋកិច្ចហ្នឹងអង់គ្លេសបានយកមាសដែលខ្លួនទិញឬក៏ដង្កល់តាំងពីឆ្នាំ 1990គឺយកមាសដែលខ្លួនបានទិញឬក៏យកធ្វើជាដង្កល់នឹងយកទៅលក់ដើម្បីប្រមូលមូលធិដើម្បីជួយខ្លួនវិញហើយនៅក្នុងអឺរ៉ុបដូចគ្នាដែរធនាគារកណ្ដាលអឺរ៉ុបនឹងគឺបានយកឆ្នាំមាសដែលខ្លួនបានទិញចូលនៅក្នុងឆ្នាំ1996ដល់ឆ្នាំ2000ខុសគ្នាបន្តិចណាសម្រាប់អង់គ្លេសគឺ1990ដល់ឆ្នាំ2002ប៉ុន្តែបើសិនជាធនាគារកណ្ដាលរបស់អឺរ៉ុបនោះគឺក្នុងឆ្នាំ1996ដល់ឆ្នាំ2000គឺប្រមូលមាសដែរ ដែលដង្កល់ពីមុនណាណារួមមានធនាគារអឺរ៉ុបទាំងអស់នោះរួមមានធនាគារស្វីសឡែនបារាំងនិងនៅថៃលែនគឺបានលក់មាសចេញនៅក្នុងរយៈពេល2ឆ្នាំចុងក្រោយដើម្បីប្រមូលទុនមកវិញក្រោមហេតុផល យកប្រហិតមានថាយកប្រាក់ចំណេញទាំងអស់ហ្នឹងមកធ្វើជាហិរញ្ញវត្ថុនិងជំនួយទៅដល់សេដ្ឋកិច្ចរបស់ខ្លួនមកវិញនិយាយទៅតួលេខមួយនេះវាមិនមានអីប្លែកឬក៏ចម្លែកទេ ហើយការដណ្ដើមឬក៏ការកាន់កាប់មាសពីតំបន់ប្រិចនៅតែបន្តហើយការទិញឬក៏ជួញដូរតាមធនាគារពាណិជ្ជហ្នឹងគឺវាដូចតែយើងដែរមានន័យថាចំណេញទិញលក់ចេញចំណេញទិញលក់ចេញជាមួយនឹង EFT នេះជារឿងរ៉ាវតាក់ទងជាមួយនឹងការជួញដូរមាសនៅក្នុងសម្ព័ន្ធប្រិចរួមទាំងការទិញនៅការលក់ចេញមាសរបស់លោកខាងលិចសូមអរគុណសូមជម្រាបលា